បុរសវៀតណាម្នាក់ធ្វើតេស្តបួនដងជាពីកូវីដចុងក្រោយនៅតែមានកូវីដក្នុងខ្លួនដដែលបុរសវៀតណាម្នាក់បានឆ្លងជំងឺកូវីដ19តែយ៉ាងណាក្រោយពីទទួលការព្យាបាលក៏បានជាសះស្បើយនិងតែអវិជ្ជមានបួនដងទើបក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យតែតម្រូវឲ្យដាក់ខ្លួនឲ្យដាច់ដោយឡែករយៈពេល14ថ្ងៃលោកពេទ្យធ្វើតេស្តម្ដងទៀតស្រាប់តែមានជំងឺកូវីដ19វិញហើយក្រុមគ្រូពេទ្យបាននាំបុរសរូបនេះទៅពិនិ